បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាដែលជា Channel មួយសម្រាប់បង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអ្នកគ្នាអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទអញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាចង់សិក្សាពាក់ព័ន្ធនឹង YouTube ក៏ដូចជាដែលកំពុងតែចាប់ផ្ដើមរៀនជាមួយ YouTube បាទបងប្អូនតែតែឃើញការផុសនៅក្នុង Social Media Facebook តែតែឃើញបងប្អូនយើង share ពាក់ព័ន្ធនឹងភាពជោគជ័យរបស់អ្នកធ្វើ YouTube រាប់ម៉ឺនដុល្លារពាន់ដុល្លារអញ្ចឹងនេះគឺជាឱកាសសម្រាប់បងប្អូនគ្នាដែលមើលវីដេអូនេះបាទនេះគឺជាឱកាសសម្រាប់បងប្អូនគ្នាសម្រាប់បងប្អូនអ្នកគ្នាដែលប្រើទូរស័ព្ទដៃបងប្អូននេះណាមានទូរស័ព្ទដៃក៏យើងអាចធ្វើបានដែរបងប្អូនគ្នានេះគឺជាទូរស័ព្ទដៃសម្រាប់មេរៀនហើយផ្នែកកុំព្យូទ័រកន្លែងនេះអញ្ចឹងទូរស័ព្ទដៃនិងកុំព្យូទ័រត្រូវតែ link គ្នាអញ្ចឹងបងប្អូនគ្នាដែលពេលដែលយើងស្ទាត់ជាមួយទូរស័ព្ទដៃហើយយើងត្រូវភ្ជាប់ជាមួយនឹងកុំព្យូទ័រព្រោះ YouTube នៅតែទាមទារបងប្អូនគ្នាចេះប្រើកុំព្យូទ័រដដែលបាទអរគុណច្រើនអញ្ចឹងពាក់ព័ន្ធនឹងបងប្អូនដែលគាត់សួរថាលោកគ្រូខ្ញុំអត់ចេះថតវីដេអូធ្វើមិនកើតបាទបងប្អូនគ្នាចូលទៅកាន់ playlist របស់ខ្ញុំពាក់ព័ន្ធនឹងការបង្រៀន YouTube មើលវីដេអូទី1តើខ្ញុំថតរបៀបម៉េចបងប្អូនណាគឺខ្ញុំថតវីដេអូឆៅទាំងហ្មងតែអត់មានកាត់តអត់មានអីទាំងអស់សំខាន់បងប្អូនគ្នាត្រូវតែមាន plan ច្បាស់លាស់មុននឹងរៀបចំថតអូខេបើសិនជាបងប្អូនមិនមានការជំនាញផ្នែកកាត់តទេបងប្អូនអាចរៀនបន្ថែមឬក៏បងប្អូនគ្នាត្រូវតែមានគ្នា2នាក់ថតបដាស្កប់បដាថតបដាស្កប់បដាបងប្អូននឹងទទួលបានវីដេអូមួយដោយមិនចាំបាច់កាត់តអូខេបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញទោះបីជាយើងមិនចេះកាត់តផ្នែកទូរស័ព្ទផ្នែកកុំព្យូទ័រថាពិបាកយើងថតពីដើមដល់ចប់គ្រាន់តែត្រូវការមនុស្ស2នាក់សម្រាប់ចុចថតស្កប់ថតស្កប់នោះយើងទទួលបានវីដេអូមួយដដែលបាទអរគុណច្រើននេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកសម្រាប់បងប្អូនគ្នាដែលចាប់ផ្ដើមថ្មីសំខាន់ជាងគេយើងត្រូវតែយល់ពីគោលការណ៍ YouTube បងប្អូនណានៅក្នុង playlist គោលការណ៍ YouTube បងប្អូនត្រូវតែស្ដាប់នៅវីដេអូនេះគឺដើម្បីធ្វើទៅកុំឲ្យខុសគោលការណ៍បើសិនជាបងប្អូនអត់ស្គាល់គោលការណ៍ YouTube ទេធ្វើទៅនឹងបរាជ័យនឹងបោះបង់ YouTube ចោលតែម្ដងបាទនៅពេលគេឃើញគេបើកលុយពី YouTube អូយស្ដាយណាអូយចង់បានដែរអាហ្នឹងយើងអត់មាននរណាម្នាក់ជួយនរណាម្នាក់បានទេអូខេគឺខ្លួនយើងត្រូវជួយខ្លួនយើងជាមុនសិនបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះសូមបង្ហាញពាក់ព័ន្ធនឹង5 channel សម្រាប់បងប្អូនគ្នាដែលនឹងទទួលបាន Subscribe ពីម្ចាស់ channel បាទអរគុណច្រើនអញ្ចឹង channel នេះ Primitive 007បាទចំពោះ Primitive 007គឺបងប្អូនទទួលបានពីម្ចាស់ channel ផ្ទាល់ហើយគឺនឹងទទួលបានពី channel សមាគម YouTube កម្ពុជាផ្ទាល់ថែមទៀតគឺជាការធានាសងរបស់ channel សមាគម YouTube កម្ពុជារាល់ពេលបងប្អូនដែលអស់គ្នាដែលចូលទៅកាន់ channel Primitive 007បាទ Primitive 007គឺជា channel មួយដែលស្ថិត location នៅប្រទេសកូរ៉េខាងត្បូងបាទគឺជាឱកាសសម្រាប់បងប្អូនគ្នាដែល pop up channel នៅទៅកាន់ប្រទេសកូរ៉េបងប្អូនណាអរគុណច្រើនអញ្ចឹង complete Primitive 007បងប្អូនទទួលបាន Subscribe ពីម្ចាស់ channel ផងហើយនឹងទទួលការសងរ៉ាប់រងពី channel សមាគម YouTube កម្ពុជាផងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចូលទៅកាន់ Primitive 007ទោះបីជាមិនបានពីម្ចាស់ channel ក៏បានពី channel សមាគម YouTube កម្ពុជាដែរបាទអរគុណច្រើននេះជាការធានាអះអាងពីខ្ញុំបាទផ្ទាល់តែម្ដងចំពោះ channel Primitive 007បាទ channel បន្ទាប់គឺឈ្មោះថា Mr. Dara Channel បាទ Mr. Dara Channel គឺជា channel ដែលធ្វើអំពីអីគេណោះបាទ game ផងនេះគេហៅថាវីដេអូចម្រុះហើយបងប្អូននេះឥឡូវយើងមើល about របស់គាត់ share game អូខេវីដេអូ game vlog knowledge teaching អញ្ចឹងគេហៅថាវីដេអូចម្រុះអញ្ចឹងវីដេអូចម្រុះបងប្អូនត្រូវតែបង្កើតនៅ playlist អូខេ technology ជាមួយនឹង game អូខេមាន2 playlist ហ្នឹងហើយដែលបងប្អូនតែសួរថាលោកគ្រូផុសវីដេអូចម្រុះបានអត់បាទចម្រុះបានប៉ុន្តែគ្រាន់កុំឲ្យវាចាក់ឆ្ងាយពីគ្នាពេកដល់ពេលដែលយើងផុស content ហ្នឹងបាទអរគុណណាអញ្ចឹងកុំភ្លេចចូលទៅកាន់ channel Mr. Dara Channel ដើម្បីទទួលបាន Subscribe ពីម្ចាស់ channel បាទ channel បន្ទាប់គឺឈ្មោះថា Pek Singing បាទ Pek Singing គឺជា channel ដែលធ្វើអំពីចម្រៀងបាទសង្ឃឹមថាបងនឹងទទួលបានជោគជ័យនៅពេលឆាប់ឥឡូវនេះគឺបាន624ហើយសង្ឃឹមថាបន្តិចទៀតនឹងទទួលបាន 1k Subscribe ទាំងអស់គ្នាតែម្ដងបងប្អូនគ្នាសូមគាំទ្រទៅកាន់ channel Pek Singing ដើម្បីទទួលបាន Subscribe ពីម្ចាស់ channel ផងដើម្បីលើកតម្កើងពាក់ព័ន្ធនឹងវប្បធម៌ខ្មែរបែបប្រពៃណីផងដែរបាទអរគុណច្រើន channel បន្ទាប់គឺឈ្មោះថា True History ប្រវត្តិសាស្ត្រពិតបាទ True History គឺជា channel មួយដែលនិយាយអំពីប្រវត្តិសាស្ត្របាទទឹកដមសម្លេងល្អសម្រាប់បងប្អូននេះគឺមានថានិយាយម៉ាត់ស្ដាប់ទទួលយកបាន
មិនទទួលយកបានគឺល្អសម្រាប់បងប្អូនគ្នាណាអូខេបន្តមកទៀតគឺជាប្រវត្តិសាស្ត្របុរាណអញ្ចឹងឥឡូវនេះខ្ញុំសង្ឃឹមថាបងប្អូននឹងទទួលបានបទពិសោធន៍ជាមួយនឹងកន្លែងនេះអូខេបាទអមជាមួយនឹងបទភ្លេងខ្លុយជាមួយនឹងបទភ្លេងអមខ្មែរយើងណាបងប្អូនណាអូខេអរគុណសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងវប្បធម៌ទូទៅនេះជាការគេហៅថាចំណេះដឹងវប្បធម៌ទូទៅអញ្ចឹងបងប្អូននេះព្យាយាមស្ដាប់ដើម្បីដឹងទូលំទូលាយពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រពីពិតប្រាកដបាទអរគុណច្រើនហើយជាយោបល់របស់ខ្ញុំសូមកុំភ្លេចពាក់ព័ន្ធនឹងកន្លែងនេះសូមដាក់ reference តើយើងយកអត្ថបទនេះមកពីខាងណាពីសៀវភៅណាពី website មួយណាសូមដាក់ចូលទៅកាន់កន្លែង description បាទអរគុណច្រើនអញ្ចឹងបងប្អូនគ្នាអញ្ចឹងដែរមិនថា channel True History ទេត្រូវតែដាក់ដូចគ្នាទោះបីជាយើងយកអត្ថបទនេះយកមកពីណាអញ្ចឹងយើងត្រូវប្រាប់គេថាយកចេញពីសៀវភៅនេះដកស្រង់ពីសៀវភៅនេះទំព័រទីប្រមាណអញ្ចឹងមកដើម្បីឲ្យគេមាន reference ច្បាស់លាស់ដើម្បីឲ្យគេសិក្សាពាក់ព័ន្ធនឹងប្រវត្តិសាស្ត្រពិតជាក់ស្ដែងបាទ channel បន្ទាប់គឺឈ្មោះថាពូត្រូកម្ពុជាបាទពូត្រូកម្ពុជាយើងមិនបាច់និយាយច្រើនទេគឺដឹងតែត្រូហើយអូខេអញ្ចឹងកុំភ្លេចចូលទៅកាន់ channel ពូត្រូកម្ពុជាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយទទួលបានភាពសប្បាយរីករាយជាមួយនឹងវីដេអូត្រូផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូននេះនឹងគាំទ្រទាំងអស់គ្នាជាមួយនឹង channel ទាំងអស់សូមព្យាយាមផ្លាស់ប្ដូរ subscribe នេះទៅវិញទៅមកនៅលើប្រព័ន្ធ YouTube ដើម្បីភាពជោគជ័យទាំងអស់គ្នាបាទអរគុណច្រើនបាយ